น้องมาจูนลุกបាទយូសួរទៅជូនដែរកំពុងតែទស្សនាកម្មវិធីពេញចិត្តឬអត់របស់ My TV ចា៎ថ្ងៃនេះកម្មវិធីពេញចិត្តអត់វគ្គ2របស់ My TV ជួបលោកអ្នកជាថ្មីម្ដងទៀតហើយដែលមានក្នុងសន្និដ្ឋាននៅតាមពិធីកម្មវិធីការនេះបាទកម្មវិធីរបស់យើងនៅសមមួយសប្ដាហ៍នេះជាបន្តដែលលោកអ្នកបានឃើញនៅប្រជាជនចំនួន10រូបថ្មីបង្ហាញសមត្ថភាពហើយចាប់ពីសប្ដាហ៍ក្រោយទៅយើងនឹងសប្បាយសើចក្អាយជាមួយនឹងកម្មវិធីរបស់យើងជាបន្តពីព្រោះយើងមានតារាកិត្តិយសហើយប្រជាជនគឺត្រូវបានជំរុញចេញពីកម្មវិធីរបស់យើងជាបន្តមានន័យថាគឺជាបេក្ខជនចាស់ចាស់ហើយជាពិសេសគឺ Miss Photo City បានមកកាន់កម្មវិធីរបស់យើងសាជាថ្មីចាដូច្នេះគឺយើងបានឆ្លាក់សំណួរលោកអ្នកហើយលោកអ្នកមួយចំនួនគាត់ឆ្ងល់ថាហេតុអីបានជាកម្មវិធីយើងអាចមានតារាគ្រឹះយុះដោយកាលពីវគ្គទី1តែពិតយើងចាំរហូតដល់យើងជំរុញអស់សិនគឺយើងមានអញ្ចឹងចាប់ពីសប្ដាហ៍ក្រោយទៅនឹងមានតារាគ្រឹះយុះបាទហើយបងតូក៏ត្រៀមបាញ់ជាបន្តផងដែរបាញ់នឹកនឹងបានអីគេបាញ់ទៅចាបានអីគេបាញ់បាញ់អ្នកណាតារាកិត្តិយសតារាកិត្តិយសចាទេបនឲ្យមកតាអឺភាកច្រើនតារាយើងថ្មីថ្មីណាគាត់ថាងកម្មវិធីពេញចិត្តអត់ក្រោះហើយគាត់ឡើងម៉េះថាចាំអូនឯងរត់ទៅទិញអាវក្រោះពាក់ហើយទៅណាព្រោះឡើងកម្មវិធីហ្នឹងត្រូវការបាញ់ចាហើយអ្នកណាដែលអាក្រក់អាក្រក់គឺបងបងបាញ់យកប្រងាប់ប្រមកបាញ់ទុកឲ្យរស់ទេមិនតែអញ្ចឹងឯងអូមិនបាច់ណែនាំគណៈកម្មការអីទេចាមកជួបហើយលោកអើយបែកអ្នកតឡងយូរហើយបែកគ្នាយូរហើយណាបែកគ្នាចុះកសែតនិយាយពីផ្អើប្រភពលោកចាផ្អើទាំងប្រភពលោកមិនក្នុងផ្អើទេណាផ្អើផ្អើរឿងអីអ្នកតឡងឯងលឺថាបានប្តីស្អាតអូយរៀងសង្ហាហើយណែអ្នកអឺបងសេថាយូរនេះយូរហើយអ្ហ្មិចលឺថាប្តីអ្នកអ្នកអ្នកយើងនេះមិនបានទៅបដៅប្រពន្ធឲ្យតកាជាមួយគេទេហើយយើងគេលុយយើងវាមិនកើតក្នុងសាច់រឿងតើអត់ក្នុងសាច់រឿងទេយ៉ាក្នុងសាច់រឿងហើយនោះគេមែនតើរឿងផ្អើលអីរឿងគេតើយាយចេះខ្ញុំទៅសើណាអ្នកយើងតែពេលតែពេលបានអ្នកយូរឯងមុខមិនសូវស្លក់ទេដល់តែពេលបានប្តីក្រោយនេះលោកអើយឥឡូវមើលគាត់អាការហើយមកហើយចិត្តមួយខែចាមុខឡើងស្លក់ខ្លាំងណាធ្វើការច្រើនណាអូដល់បានធ្វើការទេហើយសម្រាប់ប្រហែលខែនឹងសម្រាប់ណាហើយសម្រាប់ជួបគ្នានេះសម្រាប់ហ្នឹងឯងសម្រាប់ធ្វើការហ្នឹងបាទឥឡូវកម្មវិធីបើថ្ងៃគេការបងជាសបាយនិយាយមែនអូសបាយតបុយជាងគេខ្ញុំសួរតបុយថាចាខ្លួនខ្ញុំគឺគេញ៉ាំបដៅគេសោចបដៅគេរួមបដៅខ្ញុំថាចាធ្វើការខ្លួនឯងនិយាយសបាយដល់ទៅដល់គេឡានបុយតែចាអរគុណដល់ទីខាបងបងសិល្បករបងប្អូនចានិងអ្នកសិល្បករទាំងអស់ដែលបានបានចောင်းដៃចាសបាយនៅដល់ចប់តថាកន្លែងហាងគេបិទកម្មវិធីហ្មងនេះនៅដល់លើថានៅដល់គេបិទភ្លើងដល់បិទភ្លើងអ៊ីនធឺណិតបិទភ្លើងហើយបិទភ្លើងហើយតាមដែលខ្ញុំទេទូរស័ព្ទទៅសួរខាងសន្តិសុខនៅខាងផ្នែកអ៊ីនធឺណិតណាខ្ញុំថាបានឃើញតាបុយគាត់ចេញមកនៅថាមិនខ្ញុំឃើញគេបិទភ្លើងហើយប៉ុន្តែបានសន្តិសុខម្នាក់ទៅអស់ដៃចេញមកថានឹងខ្លាចខ្លាចខំតក់ចឹងទេហ៎ហើយសួរគេទេហ៎ស្រាប់វីស្គីថែមទៀតអ្នកយ៉ាប់ឯងគឺប្រាប់កូនប្រុសខ្លួនឯងខ្លាំងណាស់ខ្ញុំដើររកកូនខ្ញុំខ្ញុំវាបាត់កូនខ្ញុំធ្លាប់តែឃើញមកដល់ទៀតឃើញកូនខ្ញុំវាមួយទឹកហើយហើយវាចុះដេកទេណាចាឃើញតែឃើញកូនមួយទឹកទៀតអាចុះធម្មតាម្ដាយហើយកូនកូនតើព្រិចមកកូនប្រប៉ុណ្ណាប្រប៉ុណ្ណាមិនដឹងតែចាពេកឲ្យមើលបាត់តែខ្ញុំគេលែងឲ្យមើលហើយគុណជាងគាត់និយាយអីមួយម៉ាត់ផងឯងតាមដានគេងូតទឹកទៀតចាអេខ្ញុំគឺថាមានកូនតែមួយខ្ញុំស្រឡាញ់កូនណាធម្មតាយើងយើងជាម្ដាយបាត់កូនមួយវិនាទីគឺថានឹកកូនណាអីឥឡូវគ្រប់យ៉ាងឥឡូវគេទួវិញគុណយាយយើងទៅតាអ្នកមើលគាត់ត្រូវឥឡូវបងសេថាបងជិះខ្ញុំសួរបងតោឧទាហរណ៍បាត់កូនបាត់ប្តីគេឲ្យបាត់មួយណាអញ្ចឹងមកបងឲ្យបាត់ចាមកដល់សួរម៉ែម្ដងទៀតមកកូនម៉ែចង់បាត់ប្តីឬក៏បាត់កូនអូគេទៅហោគេហោណាគេមុនបើសិនជាឪឯងនៅហ្នឹងហើយនឹងកូនបាត់កូននឹងបាត់ប្តីម៉ែសុខចិត្តឲ្យបាត់កូនហើយកូនតែមិនបាត់ប្តីទេកូនទេមេតាស្រឡាញ់កូនទេស្រឡាញ់កូនលុះត្រាណាអត់ពីប្តីដែរដែរទៅពេលរករកប្តីមុនណាមិនរកកូនមុនណាណារកប្តីប៉ុន្តែអត់ទេរកទាំងពីរហ្នឹងកូនឯងប្តីស្មើគ្នាចាចាបាននាំគ្នាទៅរកកូនបន្តថ្ងៃហិចនេះអ្នកយើងណាកាលណាយកកូនយកអីទៅណាអូខែអីគេខែក្រោយយកហើយយកលុយហើយចាំចាំមិនកាយកហើយទៅ
យល់សពហ្នឹងហើយបានកូនស្រីឯកូនប្រុសមើលគិតមើលថាជាកូនប្រុសហើយមើលទៅមើលខ្ញុំមើលត្រង់ត្រីអ្នកយើងឯងអោមុខស្រស់ចឹងកូនស្រីហើយណាបន្តចេះទីដែរពួកគាត់សក់ដាច់តិចទៀតគឺថាចាប់ពីខែ3ទៅនាងខ្ញុំទៅដាក់កាទេលនៅមុខវត្តភ្នំណាចាកំប៉ុងជើងធំមួយផងខ្ទង់មួយខែអីចាំចូលកម្មវិធីវិញអត់ជាមួយខែរើកាទេលចេះដូរទុកហ៎ចាដូរពីវត្តភ្នំទៅមុខព្រះបរមរាជវាំងចិត្តព្រះអង្គដងការវិញដាក់សិតបោអតិថិជនជាងចាតែបានស្រាន់ចេះស្អីថ្ងៃសាច់នៅកន្លែងនោះសបោធូបផងយើងដើម្បីឲ្យចំណេញមិនបាច់ទៅទិញធូបពីសាយកមកលក់ទេប្រមូលធូបកន្លែងគេទៅគេទៅបូជាហ្នឹងចាបូជាហ្នឹងយើងយកមកដាក់លក់ទៀតទៅលក់បន្តគ្នាចឹងទៅធូបអ្នកម្នាក់ហ្នឹងទិញមកយកមកដាក់នៅហ្នឹងស្អាតម្នាក់ទៀតបាត់យកធូបហ្នឹងទៅលក់ទៀតតែមិនចំណេញអរគុណដល់គណៈកម្មការទាំង3របស់យើងហើយកម្មវិធីពេញចិត្តអរវគ្គ2ដំណើរការទៅបានដែលមានការឧបត្ថម្ភ2តបីកាសបើផលិតដោយអ្នកមកចោឧបត្ថម្ភទាំង10នៅក្នុងកម្មវិធីពេញចិត្តឬអត់វគ្គ2របស់យើងកម្មវិធីរបស់យើងនឹងផ្ដល់នូវភាពសប្បាយរីករាយហើយជាពិសេសនៅក្នុងសប្ដាហ៍នេះយើងមានបេក្ខជនថ្មីចូលរួមប្រកួតហើយសូមបញ្ជាក់ថាយើងមានបេក្ខជនមានជំនាញផ្សេងៗហើយជាពិសេសសូមបញ្ជាក់ថាមានបេក្ខជនដែលគាត់ទើបតែមកពីប្រទេសជប៉ុនដោយខ្ញុំបានបញ្ជាក់អញ្ចឹងគឺគាត់រួមរបៀបរួមគឺប្លែកខ្ញុំរកគាត់ឃើញនៅណា YouTube ហ៎តាមរយៈប្រព័ន្ធFacebook ចា Facebook បាទគឺគាត់ទៅមកដល់ពីប្រទេសជប៉ុនកាលពីម្សិលមិញហើយថ្ងៃនេះមកចូលរួមកម្មវិធីរបស់យើងថាវារួមគឺប្លែកទេណាចារួមជាគូរួមជាគូដឹងអីអត់អូខេសង់ទីម៉ងហ្នឹងសង់ទីម៉ងថាលេងហ្នឹងហ្នឹងហ្នឹងមែនអត់ទេគេហៅវាប្លែកប្លែកហំស្លូហំអោបគ្នាហ្នឹងហ៎តែណោះនិយាយអត់ស្អីតដល់ពេលអោបគ្នាស្លូចាំមិនស្លូហំស្លូហំអោបគ្នាមែនទេហ៎មែនទេរបៀបរួមគេប្លែកចឹងហ៎ហើយនិយាយថាថ្ងៃការបងជិតចង់ដៃនៅចង់ហើយខ្ញុំចង់មុនគេខ្ញុំខ្លាចភ្លេចចំណងដៃយោបោយើងមើលអីតោះមកខ្ញុំភ្លេចដែរខ្ញុំចង់មុនគេបាទខ្ញុំចូលទៅតាមចាហើយចាំមិនមែនទេអ្នកអ្នកនៅ My TV ចង់ដៃច្រើនច្រើនហ្មងបាទនិយាយរួមមកពីនិយាយរួមចេះខ្ញុំសុំតតិចណាកូននិយាយរួមមកពីអ្នកយើងឯងពេលហុចធៀបការហ្នឹងពេលដែលវាយធៀបការហ្នឹងមិនវាយនៅក្នុងធៀបហ្នឹងអាហើយដាក់ថាម៉េចចំណងដៃចំនួនធៀបនេះសូមអញ្ជើញដល់លោកលោកស្រីចូលរួមកិត្តិយសនៅក្នុងកម្មវិធីមង្គលការរបស់ខ្ញុំចា៎លោកជាវិបុលព្រមទាំងអ្នកនាងកុងសុជាតិណែថ្ងៃនេះថ្ងៃនេះចឹងហៃឡាក់ដាក់មិនទាត់អចំនួនលុយអត់ទេអត់ទាន់ទេផ្កាមានហើយចុចទូតកោផ្ទះខ្ញុំមានហើយចុចចានមានហើយចុចខានចុះដើមមិនទាត់ខ្វះតែលុយអត់ទេដល់កន្លែងលុយដែលពហុជ្រើសរើសទៀតឧទាហរណ៍100 200 300ឧទាហរណ៍លេខឧទាហរណ៍ចឹងឧទាហរណ៍បកការខ្ញុំលេងសាណាទៅលេងពីអាកន្លែង300ឈប់ខ្ញុំយកសំបុត្រមកឆែកមើលសិនពីបាត់តែ290ខ្វះ10រៀលទៅយកតែទីយកលុយតាវិយាទៀតមកចាំចូលអត់ខ្វះគេកាប់ទៅលុយច្រឡំដៃសិនទៅចូលហើយហើយហើយការសម័យហ្នឹងគេត្រូវធ្វើអញ្ចឹងពួកវោអ្នកខ្លះស្រវឹងធ្វើឯងជួយអីណាហ្នឹងហើយហើយដាក់សំបុត្រទៅតាមមកទ្វារពីរស្រវឹងគេតែតោះចង់លុយចង់លុយសិនចាំទៅទេខ្ញុំស្គាល់ចេះបងសម័យឥឡូវនៅពេលដែលគេហៅយើងញ៉ាំការហើយយើងអត់បានទៅយើងត្រូវចងដៃដែរអត់ទេត្រូវតែចងដើម្បីការរាប់អានចុះបងមានគេចងបងច្រើនទេតាមពិតមានអ្នកខ្លះចង់និយាយថាយើងអត់កំណត់ទេបើគាត់ចង់មកចងក៏ចងមិនចង់ហ្នឹងហើយចងដែលយើងកុំសេចក្តីបានចង់ហើយគេថាក៏ចង់ហើយពេលណាសាយវិញពេលថ្ងៃខ្ញុំ40ហើយលុយគេចាញ់ឲ្យទៀតអូជំនាញចឹងហ៎ងាប់ឲ្យបើលុយខ្លួនឯងអត់មានចាញ់ទេសុបាយប៉ុណ្ណេះភ្លេចហើយថ្ងៃការនៃនឹងទូសុជាថាទៅតែ2នាក់ខ្ញុំទៅតែ2នាក់តែខ្ញុំចង់40តែបុយចង់ឲ្យឥឡូវខ្ញុំចង់តែបុយបាទចាណាមើលថាតុកទៅតែ2នាក់ឬក៏3នាក់3នាក់ខ្ញុំចង់ទៅ2នាក់3នាក់ពោះមួយទៀតចាក្នុងពោះមួយទៀតអេពោះទៀតចាអពងញ៉ាំច្រើនហើយថ្ងៃហ្នឹងខ្ញុំស្លៀកពាក់ស្អាតពេកតែចង់ភ្លេចថាខ្លួនឯងនេះនិយាយពីស្បែកជើងកែងវែងណាស់ស្បែកជើងកែងរមអ្នកសាច់រមសលុញហ៎អូជួយបានឯងកតោកហួរបាច់ពោះមកប៉ណ្ណាក៏លេងដែរបាទដូចគេឲ្យលេងលេងបានអត់ដូចជាឥឡូវដូចបច្ចៈជើងនៅអ្នកចង់ជួលតែកាត់សក់កាអីនៅតែទួលរហូតចាទៅកាត់សក់កាឯងឥឡូវហ្នឹងទៅតាទៅទៀតអត់ទេនិយាយរួមទៅសុំប្រកាសដល់បងប្អូនណាណាថ្ងៃនេះគេនិយាយហើយនិយាយត្មងទៅខ្ញុំមិនទៅលាក់ទៅអីទេអ្នកណាក៏មានពោះមានពងដែរគ្រាន់តែគេបើសិនតម្រូវការបងប្អូនត្រូវការថាំងស្រឡាញ់សេតុកចង់ជឿនសេតុកទៅលេងក្នុងកម្មវិធីអីកាត់សក់កក់ស្រីទៅទៀតចាបាទរងឯងគឺថាឲ្យបើកម្មវិធី
ពេញចិត្តអត់នេះសុំទានាហើយសុំសន្យាមើលបងប្អូនខ្ញុំលេងតោះថាឈឺពោះអើយឈឺពោះណាដឹកទៅពេទ្យបាទទៅពេទ្យវឹងត្មងខ្ញុំលេង style ឲ្យខុសគេពីព្រោះខុសពីតារាដតីគេឲ្យតែពោះធំសម្រាក់គេសម្រាក់ឯងបាទហើយខ្ញុំសម្រាក់ឡើង3ឆ្នាំមកបើខ្ញុំលេង style របៀបអ្នកពោះធំបាទចាហើយប្តីខ្ញុំគាត់ថាគាត់ចូលចិត្តលេងជាមួយខ្ញុំពេលខ្ញុំពងពោះធំយ៉ាងដែរចាលេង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 ស្អីសម្ដែងយ៉ាងម៉េចប្តីខ្ញុំគាត់ចូលចិត្តគេថាតាមពិតណាកូនដែលនៅក្នុងផ្ទៃណាម៉ែឪនិយាយល្អជាមួយកូនតាំងពីនៅក្នុងផ្ទៃវិញ្ញាណគ្នាដឹងអញ្ចឹងប្តីខ្ញុំចូលចិត្តលេងក្បាលពោះខ្ញុំអញ្ចឹងចាអងឯងក្បាលពោះហ៎ចាបើកូនស្រីកូនប្រុសចាអូទស្សនាប្តីចោះឡើងពេញណាពេញណៃឯងតាបុយអត់ចេះទិញមើលឃើញទេទុកភ្នែកទៅនីចោលឃើញអត់ហើយមើលទស្សនាប្តី 15,000 ហ្នឹងទិញមើលលេងទៅស្អែកកូនស្រីហ្នឹងហីកន្លែងតូបកសែខ្លះមិនបាច់ទិញគេដាក់ឲ្យមើលហ្វ្រីតែ500ហ្នឹងគេឲ្យមើលបងលុយតែ500ឯងមិនឃើញទេ5,000សោះអត់ទិញទុកលុយអរេសុំអរគុណតាបុយបានថ្ងៃហ្នឹងបានជួយចងដៃចំនួនខ្ញុំអាចងថ្ងៃហ្នឹងចងដៃតបុយចងចំនួនទេតបុយចងឲ្យបើអត់ចងស្មាខ្ញុំចងទេធំអូយខំគេនឹងទៅចេះបើចឹងបងប្រាប់ទេឲ្យតែថាទៅបានអញ្ជើញចូលរួមអរគុណណាស់ចាបងជាទៅទេបើគាត់ខំឡើងនិយាយខំឡើងអីរកកាត់ចំណងដៃហ្នឹងថ្ងៃហ្នឹងឡើងនិយាយក៏ប្លែកអីជីជាងណាមលួចស្រាម្ដងបាទទៀតចាំណាស់បាទជិះឡើងដៃហើយសារលើពោះផឹកលែងកើតបាទចឹងអញ្ចឹងបានស្ថានគេយប់ឡើងដោរាប់ដោគ្រប់បាត់ម្ដបនឹងហើយមានណាពេលហ្នឹងសំសុំគេថាចេះបាត់ស្រាម្ដបដល់ពេលគេថាចេះទេសង្ស័យស្រីតោឃើញពោះប៉ោងផោងហ្នឹងសំសុំអស់ខ្ញុំទៅក្នុងបន្ទប់យកមកស្កែនទៀតអីស្កែនទៀតស្កែនដល់ហើយពោះហ្នឹងស្រេចចេះសំសុកលួតមើលចៃហ្មងបើពួកខ្ញុំមើលអត់មានគាត់សុំទោសខ្ញុំវិញតាអរគុណដល់គណៈកម្មការរបស់យើងទាំងអស់អរគុណខ្លួននៅក្នុងការជួយដាក់ពិន្ទុអរគុណយើង2ម៉ោងឡើងដល់3ម៉ោងកន្លះទឹកមុនចាសសូមអនុញ្ញាតសម្រាប់មីផ្លែតសិនខ្ញុំមានកម្ពុជាចាសសូមលោកអ្នកជួបនៅការបង្ហាញសមត្ថភាពពីបេក្ខជនទី1របស់យើងនោះចាសគឺបេក្ខជនអុកសុភីចាសច្រៀងនៅបទចម្រៀងជាសម្លេងមនុស្សស្រីបាទចាសបាត់នេះមានចំណងជើងថារាត្រីទឹកឃ្មុំដូច្នេះសូមអញ្ជើញទស្សនាទាំងអស់គ្នាSome.
សួរបាទបាទចាអរគុណជំរាបសួរបេក្ខជនបេក្ខនារីបេក្ខនារីបងតែមើលពីចម្ងាយទៅមើលទៅដូចស្រីដែរតែនៅក្នុងនេះដាក់បេក្ខជនអូលាយតិចតិចចាលាយតិចតិចចាបាទមកពីខេត្តណាមែនអូនអើអត់ទេបងបងសួរមិនបាច់សួរថានៅម្ពិញទេដឹងហ่ะមុខហ្នឹងមកពីខេត្តទេមកពីខេត្តណាអឺសុខកំណាត់ខ្ញុំនៅខេត្តកណ្ដាលប៉ុន្តែខ្ញុំមកពីបងចាមកំពង់ចាមហ៎អូខេត្តកំពង់ចាមកំពង់ចាមកំពង់ហើយនិស័យរាល់ថ្ងៃហ្នឹងចូលចិត្តអីជាងគេនិស័យចូលចិត្តច្រៀងធ្វើមហោផាត់មុខផាត់អីបងអូហើយក្រៅពីហ្នឹងចូលចិត្តអីទៀតតាក់ទាញប្រុសតាក់ទាញប្រុសតាក់ទាញបែបម៉េចចូលចិត្តប្រុសប្រុសហ៎បើថាឲ្យឃើញមនុស្សស្អាតដូចបងតាបួយអីអញ្ចឹងណាគុំយូរអីអឺគុំអីគេអូគុំវាយអីគុំស្រឡាញ់អីគុំចាំមែនគុំអីបងចង់និយាយថាពេលមើលចេះថាដាក់អូលមូតាមមកដាក់ទៅដៃទៅទៅមិនគុំមិនទៅអូនគុំមិនអឺលួចថើបកគាត់តាមទូទោះអូចាហើយថើបឥឡូវពេលដែលឃើញតាបុយគាត់និយាយតាមកញ្ចក់ទូទោះហើយប្អូនលួចថើបហ្នឹងថើបស្ទីលយ៉ាងម៉េចមើលមកធ្វើមើលបាទទូទោះទូទោះនៅហ្នឹងអាហ្នឹងទូទោះឯកាគេថាហ្នឹងទូទោះអត់ទេអវៈហ្នឹងឲ្យខ្ញុំសម្រាកសិនណាចាំម្ដងគាត់ណាគាត់ណាធ្វើជាស្ទីលខាងមួយនៅក្នុងទូទោះប៉ុន្តែថើបម្ដងឯងទូទោះអើសាមើលមកហើយអូយបងតាបុយស្អាតណាទូទោះរត់អើថើបចឹងហ្មងថើបថើបថើបគាត់ទៅថើបមកគាត់អត់ទេឥឡូវយើងបោកមកចូលវិញម៉ូតសក់នេះម៉ូតអីដែរគេហៅកេរខ្ជូតកឹបកេរខ្ជូតកឹបកេរខ្ជូតទៀតមាននាងហើយខ្ជូតកឹបទៀតបងខ្ជូតកឹបហើយចាំខ្ជូតកុំកឹបបាត់អត់បានទេតោះតែកឹបបាត់បានខ្ជូតអូតោះនេះការកឡាបនៅវិលលើនេះចាស្ដាយតាមបងរលឹងផាប់ទៅទៅហ្មងនិយាយមុខមាននាងឯងមានមុនស្នែត្រង់ថាបញ្ចេញនៃថ្មិញប្រាក់ខ្លាំងអរគុណបងចាមានមុនស្នែចាំងចង់បែកភ្នែកបងនេះវិញដាក់ហ្នឹងថ្មិញហ្នឹងបញ្ចុះទឹមបញ្ចុះមកក្នុងកម្មវិធីនេះឬក៏បញ្ចុះយូរហើយបញ្ចុះប្រហែលជារយៈពេលមួយអាទិត្យមុនមួយអាទិត្យមុនបានឯងអត់ទាន់មានមើមទេអត់បានមានមើមចាម៉ូតថ្មីតែបើល្អចេះដាក់ពេញមាត់ទាំងលើទាំងក្រោមហ្មងហ្នឹងថ្លៃហ្នឹងម៉ូតអត់ទេស្ដាយថ្មី2014ណាឥឡូវម៉ូតថ្មីយ៉ាងណេះតាឥឡូវនេះឥឡូវ2014ហ្នឹងស្ដាយថ្មីឥឡូវ2015គេទឹមចុះខ្សែទស្សនាប្តីថ្មីថ្មីនេះចង់ឲ្យមុខថ្លៃហ្មងដកថ្មីឲ្យអស់គឺមុខថ្លៃគេឲ្យឈៀងតែឈៀងយកបាត់ណាស្រែកស្រែកខ្លាំងព្រោះឥឡូវគឺថាតារាយើងសោចមកថ្មិញសាយទាំងអស់តិចទៀតគឺ2015ហ្នឹងគឺដកថ្មិញវិញទាំងអស់វិញដល់2016គេលែងយំថ្មិញទៅសាយដាក់ថ្មិញជ្រូកដាក់ថ្មិញខ្លាបងខ្ញុំសាយដែរនិយាយបងសុធីបាទបងបាទនៅឲ្យមកហើយភ័យពេកបងអូនជៀងសំលេងបរោះបានណាបានបងសុំបន្តិចសុំជូនបាត់ចំបៃសតែបងសិដ្ឋាបាទអរគុណបងអរណោតៃដូចបីស្នៃយើងដៃយល់ពួកអាយ៉ៃឡើងក្នុងវងធម្មជាតិកូលាបនួនស្រីប្រងព្រៀតបងមិនចង់ឃ្លៀតចង់ក្រេបរសជាតិស្រងក្លិនចំបី
ចាចំបីរីកត្រង់ក៏ព្រោះសន្សំអូនមាននឹងហាប្របងប្រណីបើផ្នែកប្រែអោភក្តីនោះដើមចាប់ទៅនៅក្នុងលោកីក៏មាននៃនឹងរស់បានបានបានមានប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 ញ្ញាចាចង់ស្រែកដល់ដូចកញ្ចែវាយកកញ្ញៃញុកអើយយកស្រែកញុកកជាបាត់តែបងដាក់វិញ្ញាសាមកច្រៀងបើសិនជាដាក់បាត់ឆ្លងឆ្លើយយីបែបប្លែកចាចាក៏ប៉ុន្តែដល់បងជ្រើសយកបាត់ចម្រៀងស្រីសុទ្ធអញ្ចឹងណាចាបងហើយបងចូលមកដំបូងនឹងភ័យខ្លាំងមែនតើអត់មានភាពជឿជាក់ទេបងដឹងខ្លួនឯងច្បាស់ណាស់សំឡេងរបស់បងថ្លាល្អស្តៀងគ្នានឹងម្ចាស់សំនៀងដើមក៏ប៉ុន្តែទាំងហៅមកផុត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 ពូភ័យដល់តែរើសហ្វ្រាំងទៅរៀងពលឹងប្រលះចូលមកក្នុងខ្លួនវិញទៅណារៀងតំណងស្ដាប់ដែរអរគុណបាទអរគុណបងតែចំពោះបងតក់វិញបងឃើញថាបងយកស្របទៅតាមបងអធិថាសំឡេងប្អូនរៀងខ្លីបាទបងរៀងផុតផុតស្រែកអត់ដល់របស់គេណាកតុយរបស់គេរៀងវែងរៀងវែងរៀងវែងគាត់ថាខ្លែងគេនិយាយចឹងដើម្បីឲ្យសើចចារៀងវែងតែប្អូនអត់បានវែងម្ចាស់សំឡេងតាមទេគឺខ្លីអញ្ចឹងហើយមួយណាបទចម្រៀងនេះគឺកុំថាបទនឹងស្រួលជាងគឺពិបាកជាងត្រូវការទៀមទានៅអឹងកុំភ្លេចអូនណាប្រស្នាយហាអើយទោះបីសម្លេងបងអត់ព្រោះតែបានអឹងចាតែអូនអូនជ្រៀងមិញគឺអត់មានអឹងសោះអូនអូនជ្រៀងត្រង់ពេកទៅណារៀងរៀងត្រង់វាអត់សូវមានទឹកដមណាព្រោះបទពីដើមគឺត្រូវការភាពគេថាតាក់ទាញបំផុតគឺត្រង់អឹងបើយើងចេះប្រើអឹងឲ្យបានក្លួចនៅក្នុងហ្នឹងណាលួចអឹងអឹងតិចតិចណាល្អប៉ុន្តែអូនជ្រៀងត្រង់ហ្នឹងមិញណាចាបងជួយតាមប៉ុតទៅនៅឱកាសច្រើនទៀតដែលបងអូនត្រូវខិតខំប្រឹងប្រែងដើម្បីហាត់រៀនឲ្យខ្លួនហ្នឹងคลายទៅជាគេហៅថាបើសិនជាចាប់អារម្មណ៍នឹងឆ្លងចូលចិត្តខាងផ្នែកវិស័យខាងផ្នែកចម្រៀងចាអញ្ចឹងត្រូវការរៀបចំខ្លួនការតុបតែងខ្លួនជាពិសេសម៉ូតសក់បើបងអូនអាចរើសនៅម៉ូតផ្សេងណាម៉ូតបែបនារីហ្មងក៏បានដែរទៅហាងនារីកូនសាជាតិក៏បានដែរចាយើងអាចឆ្នៃដែលម៉ូតដែលល្អល្អមានម៉ូតច្រើនទៀតឲ្យស័ក្តិសមទៅនឹងទម្រង់មុខរបស់បងអូនចាអញ្ចឹងអរគុណច្រើនណាស់ណាចាគណៈកម្មការពេញចិត្តឬអត់បាទសំជឿចាអរសាទរជាប់បាទសូមណែនាំនៅបេក្ខជនជាបន្តមានឈ្មោះថារឿនសុភ័ក្រសមត្ថភាពរបស់គាត់គឺលេងហ្គីតាហើយនឹងជាបទចម្រៀងដែលមានចំណងជើងថា Candy ដូច្នេះសូមអញ្ជើញទស្សនាអ្នកនរគ្នាโอ้โหตึ๊ด
đây sầu lạnh bởi đôi môi nhì cứ sông đã buồn đơn tê nín chi anh thân đây sai hà chỉ vì bởi đó dừng đôi chi vô cay to sóng la hạnh miên tiếp ai ca trốn mong biệt biên trong miên môi nhì cứ sông đã buồn đơn tê sông nhà thà nâng mơ thai miếng mê rốt ស្ងាត់ស្ងាត់ល្អណាស់បាត់មួយនេះមនោសញ្ចេតនាពេញខ្លួនកាន់ហ្មងកាន់ហ្មងចាតបុយកាន់ណាចេះលេងឧបករណ៍តន្ត្រីហ្មងចាំពេលហ្មងហើយ4ខែជាង4ខែបាទចាគណៈកម្មការជួយផ្ដល់យោបល់យ៉ាងម៉េចដែរសម្រាប់បងមិញបាត់មិញហ្នឹងបងតែងខ្លួនឯងអត់ទេបាត់របស់គេទៅបាទបាត់របស់គេហ៎ចាសំឡេងរបស់បងថ្នមល្អណាហើយការបង្ហាញនៅសមត្ថភាពក្នុងការដេញហ្គីតាក៏រស់រវើកក៏តែមិនទាន់រស់រវើកដល់ថ្នាក់គេនៃអាជីពទេគ្រាន់តែយើងអាចស្ដាប់កំដរអារម្មណ៍បានកំដរការអត់សុខបានហើយជាពិសេសសូមសរសើរបងអូនព្រោះរយៈពេលតែ4ខែតែប៉ុណ្ណោះដែលបងអូនលេងអាគូស្ទីកបានសំឡេងស្មើបែបនេះសូមសរសើរបងបាទអរគុណចាតែចំពោះបងវិញឃើញថាខាងបច្ចេកទេសខាងឧបករណ៍ភ្លេងបងអត់ចេះលេងភ្លេងទេប៉ុន្តែបងស្ដាប់ទៅឃើញប្អូនរៀងនៅស្ទើរតិចប្អូនណាពេលខ្លះកន្លែងទៅចង់ចូលប្អូននៅតាក់ទៅលេងណាអត់ទាន់ចូលដល់ដែលថាភ្លេងលេងត្រូវកន្លែងច្រៀងហើយប្អូននៅស្ទាក់ស្ទើរចង់លេងតិចចង់អត់លេងតិចណាមិញមានអារម្មណ៍ខ្លួនឯងចឹងឯងអូនបងស្ដាប់ទៅឃើញថាអញ្ចឹងហើយឃើញថាច្រៀងអូនច្រៀងដូចខ្សឹបពេកអឺមេក្រូខ្ញុំខ្លាចទៅងៀតអត់ឮចាមែនទេអូនអូនច្រៀងទៅដូចច្រៀងហ្នឹងដូចបងសម័យឃើញនៅក្រោមដើមឈើម្នាក់ឯងឬក៏ច្រៀងមើលចេះទីណាឮទៅណោះទីណាឮអូនអូនអូនច្រៀងមិញហ្នឹងគឺថាបងមានអារម្មណ៍ថាអញ្ចឹងច្រៀងដូចខ្សឹបពេកអូនបើច្រៀងថ្ងៃក្រោយបើអូនមានឱកាសបងអូនអាចច្រៀងឲ្យរៀងឮជាងហ្នឹងហើយនឹងប្រូលឲ្យច្បាស់ជាងហ្នឹងបន្តិចណាបើណាណាអរគុណចាចំណុចខ្វះខាតដែលបងបងទាំងពីរបានជម្រាបជូនដល់បងអូនហើយចំណាយបងក៏សូមផ្ដាំដល់បងអូនបន្តិចបន្តួចបន្ថែមទៀតដើម្បីឲ្យចាសមត្ថភាពរបស់បងអូនកាន់តែប្រកែជាងនឹងបន្ថែមទៀតព្រោះថាការដែលយើងស្រឡាញ់ចូលចិត្តខាងផ្នែកវិស័យសិល្បៈតាមធម្មតាយើងមិនមែនជាបាននេះថាយើងមិនទាន់បានចូលប្រឡូកផងគាត់តែយើងចាប់ដើមចូលមកប្រកួតប៉ុន្តែចំណុចខ្វះខាតវាតែងតែមានអញ្ចឹងអ្វីដែលជាការខ្វះខាតបងបងបានជម្រាបជូនការខ្លះបងអូនយកទៅកែតម្រូវទៅពេលដែលច្រៀងហើយបងអូនបងសុខសាលពេលច្រៀងផងហើយនឹងដេញហ្គីតាផងចាមិនងាយធ្វើបានតែដូចថាបងសុខសាលថាបងអូនអាចធ្វើបានប៉ុណ្ណេះគឺផ្ដល់កម្លាំងចិត្តដល់បងអូនខំប្រឹងប្រែងបន្ថែមទៀតជាពិសេសពេលច្រៀងបងត្រូវបញ្ចូលអារម្មណ៍ឲ្យបានល្អជាងនឹងបន្ថែមទៀតណាចាយើងដូចថាហាក់បីដូចជាយើងនៅក្នុងអត្តន័យនៃបទចម្រៀងអញ្ចឹងណាផ្ដោតអារម្មណ៍ឲ្យបានល្អគាត់ថាអារម្មណ៍របស់បងអូនមិញនេះយើងអត់សូវចូលម៉ានទេហ្នឹងហើយកែតែប៉ុណ្្នឹងបន្ថែមទៀតឯងកាន់តែល្អជាងនឹងណាជូនពរឲ្យបងអូនខិតខំប្រឹងប្រែងបន្ថែមទៀតអរគុណអរគុណសំជែងគណៈកម្មការចាពេញចិត្តឬអត់ពេញចិត្តពេញចិត្តពេញចិត្តអូហូចាអរគុណអបអរសាទរបងអូនបាទវគ្គក្រោយយើងនឹងបង្ហាញជូនបេក្ខជនជាបន្តនៅពេលនេះពេញចិត្តឬអត់វគ្គ2ក៏សូមបញ្ញាសម្ដាំមួយផ្លែសិន